មង្ហាញអំពីអស័យកម្រមួយពេទនេះសាច់វាអញ្ចឹងនេះអស័យនៅក្នុងរន្ធកគីហ្នឹងអស័យហ្នឹងកម្រនេះនេះរបស់ខ្ញុំបងគាត់ឲ្យមកខ្ញុំនេះនេះអញ្ចឹងនេះយកព្រេងទៅចង់នេះពេលយើងចង់ខាត់វាមើលថាវាមានក្លិមអត់តែសាច់សេងវាមានក្លិមទេតែមានទម្ងន់មើលជូតអត់មានប្រាក់ទេបើខ្ជុំលាបដាក់ដៃបាត់ហើយនេះនេះសិននៅមួយគ្នានោះនេះក្លិមម្ល៉េះបោះដើមកគីហ្នឹងនេះក៏ខាត់ទៅអស់ខាត់ទៅអស់ទៅមានក្លិមនៅក្នុងនេះមែនជានេះទេនេះជាក្លិមរលាស់អំពិលបាទមែនធ្វើទេណានឹងមាន12គ្រាប់នឹងនេះឈ្មោះរបស់គេនេះឈ្មោះនេះនេះនេះរបស់អំផើនោះសិលរបស់អំផើទេខ្ញុំអត់មានជឿអត់មានអីណាគ្រាន់បង្ហាញនេះជុំកន្លងលើកទី1ដែរខ្ញុំរោគអត់ដែររោគដែរអីទេអត់ដែរដឹងទេមើល YouTube ទៅឃើញគេរោគគេអីចង់រោដំបងបានជុំកន្លងហ្នឹងនេះជុំកន្លងកណ្ដាលដើមតែស្ដាយអត់ចេះខ្លៃអស់នឹងអញ្ចឹងទុកតាំងវែង75ម៉ែត្រផលដើមនៅកដាដើមមកហើយនេះនប់អស័យដែរនប់អរិអស្ទុះនេះនៅដើមមួយគ្នានេះមួយជុំកន្លងធំហ្នឹងបាទហើយនេះសិននេះហើយនឹងនេះមួយទៀតទៅណាបាទនេះនៅមួយគ្នានៅដើមតែមួយហើយបន្ទាប់មកនេះគូនេះបាទគូរបស់នេះហ្នឹងបាទពីឆ្នាហើយនេះនប់ដែរដើមដុះវិដីមកស្័យជុំមកស្័យមកដើមទូចាតបាទមកនេះនេះនៅម៉េចនេះកូនម៉ែដែរនេះនប់ដោះចេះដោះបុកចូលដីវិញមានអីទេមានប៉ុណ្្នឹងហើយនេះគឺប្រភេទដូចជាចាឬស្គមអឺដូចជាឆ្នៃនប់ដែរនេះក្លឹម7វាចង់អាឡេសទៅអាឡេសកាប់វាយកមកចេញផុតពាក់កណ្ដាលហើយហើយនេះបងសាងវាដើមអឺក្លឹមអាឡេសមែប្រៅនេះបងសាងវាចាយតែស្ដាយចូលទុកទឹកក៏ដឹងដាច់បតោងធ្លាក់ដល់ដីផ្លិចខ្លួនអូស្ដាយមានអីទៀតនេះហើយនេះហ្នឹងនប់ដែរដោះលើនប់ទៀតហ